ជាងចូលទៅកាន់ព័ត៌មានបន្តទៀតគឺតកតងទៅនឹងខាងក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍បានចេញសេចក្តីណែនាំដែលស្ដីអំពីវិធានការបង្កើនប្រសិទ្ធភាពនិងការពង្រឹងគុណភាពសេវាទូរគមនាគមន៍ ទូរទស្សន៍គឺជួនគឺនៅក្នុងសេចក្តីណែនាំដែលបានចេញនៅថ្ងៃទី3ខែមីនាឆ្នាំ2021គឺបានឲ្យដឹងថាគឺនៅក្នុងគោលបំណងដើម្បីលើកកម្ពស់ផលប្រយោជន៍សាធារណៈនិងការធ្វើអាជីវកម្មប្រកបដោយសុចរិតភាពនិងការទទួលខុសត្រូវចំពោះសង្គមតាមរយៈការបង្កើននូវប្រសិទ្ធភាពនៃការផ្តល់សេវាទូរគមនាគមន៍និងពង្រឹងនូវគុណភាពសេវាទូរស័ព្ទចល័តក៏ដូចជាសេវាអ៊ីនធឺណិតក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ក៏បតោសូមជម្រាបជូនដល់ប្រត
ពាក់ព័ន្ធនឹងការពង្រឹងគុណភាពសេវាទូរគមនាគមន៍ការពិន័យអន្តរការនិងទណ្ឌកម្មផ្សេងៗចំពោះប្រតិបត្តិការទូរគមនាគមន៍ដែលមិនគោរពច្បាប់ស្តីពីទូរគមនាគមន៍លិខិតបន្ទោសឋានគតិយុត្តពាក់ព័ន្ធនឹងគោលការណ៍នៃការផ្តល់សេវាប្រកបដោយគុណភាព ទន្ទឹមនឹងនេះក៏បតរបានកំពុងវាស់ស្ទង់នៅគុណភាពសេវាទូរគមនាគមន៍នៅតាមតំបន់នីមួយៗដើម្បីកំណត់ចំណុចខ្សោយឬក៏បញ្ហានានាពាក់ព័ន្ធនឹងគុណភាពសេវានិងការដាក់ចេញនូវវិធានការជាក់ស្តែងបន្ថែមពីលើនេះក៏បតរនឹងតម្រូវឲ្យប្រតិបត្តិការទូរគមនាគមន៍វិនិយោគលើហេដ្ឋារចនាសម្ព័ន្ធចាំបាច់ក៏បតរនឹងសហការជាមួយស្ថាប័នពាក់ព័ន្ធដើម្បីសម្របសម្រួលឲ្យមានប្រសិទ្ធភាពខ្ពស់ ការងារទាំងអស់ខាងលើនេះគឺជាសកម្មភាពអតិភិបំផុតនៃកម្មវិធីកំណែទម្រង់វិស័យទូរគមនាគមន៍របស់ក្រសួងដើម្បីសម្រេចបាននូវផែនការសកម្មភាពនិងកម្មវិធីកំណែទម្រង់លើវិស័យទូរគមនាគមន៍នេះក៏បតរតម្រូវឲ្យមានការចូលរួមពីគ្រប់តួអង្គពាក់ព័ន្ធទាំងអស់ដូចជាទី1គឺប្រតិបត្តិការទូរគមនាគមន៍ត្រូវគ្រប់ច្បាប់ស្តីពីទូរគមនាគមន៍និងលិខិតបន្ទោសឋានគតិយុត្តពាក់ព័ន្ធនឹងពាក់ព័ន្ធឲ្យបានភ្ជាប់ខ្ជួន ត្រូវសិក្សានឹងធ្វើបច្ចុប្បន្នភាពផែនការសាងសង់ស្ថានីយ៍អន់តែនឆ្លើយតបនឹងការប្រើប្រាស់ចំនួនអ្នកប្រើប្រាស់និងទីតាំងភូមិសាស្ត្រដោយត្រូវផ្ដល់នៅផែនការនេះមកនាយកតកទូរគមនាគមន៍កម្ពុជាហៅកាត់ថា នូតូកត្រូវស្នើសុំមកនូតូកមុនសាងសង់ស្ថានីយ៍អន់តែននិងបណ្ដាញទូរគមនាគមន៍ស្របតាមមាត្រា 14 និង 17 នៃច្បាប់ស្តីពីទូរគមនាគមន៍ត្រូវសុំការអនុញ្ញាត នាំចូលនាំចេញការផ្គត់ផ្គង់ចែកចាយនិងវិញ្ញាបនបត្រទទួលស្គាល់ថាប្រភេទនៃគ្រឿងបរិក្ខារទូរគមនាគមន៍មកនៅតកស្របតាមមាត្រា 14 15 និង 16 នៃច្បាប់ស្តីពីទូរគមនាគមន៍ត្រូវមានថាមពលអគ្គិសនីគ្រប់គ្រាន់និងមានប្រភពអគ្គិសនីត្រៀមបម្រុងតាមស្ថានីយ៍អង្គតែនីមួយៗ ជៀសវាងការប្រើប្រាស់នឹងការដំឡើងឧបករណ៍ទូរគមនាគមន៍ដូចជាឧបករណ៍ខ្លូនឧបករណ៍ចាស់ឬក៏ការដំឡើងផ្ទុយពីស្តង់ដារបច្ចេកទេសជាដើម ត្រូវត្រៀមរៀបចំនឹងការសម្រួលនិមិត្តនកម្មបណ្ដាញដោយមានសេណារីយ៉ូត្រៀមបម្រុងធានាស្ថិរភាពខ្ពស់នៅក្នុងការផ្ដល់សេវាត្រូវពង្រឹងយន្តការថែទាំតាមដានត្រួតពិនិត្យលើប្រតិបត្តិការរបស់ស្ថានីយ៍ផ្សាយសេវានិងបណ្ដាញតបភ្ជាប់ជាប្រចាំព្រមទាំងត្រូវពង្រឹងនៅសមត្ថភាពនៃស្ថានីយ៍ផ្សាយសេវានិងបណ្ដាញតបភ្ជាប់ជៀសវាងការកាត់ផ្ដាច់ឬក៏ការកកស្ទះជាយថាហេតុ ត្រូវជួសជុលឱ្យបានទាន់ពេលវេលាឬការប៉ះពាល់ដល់ខ្សែកាបអុបតិកក្រោមដីដែលបណ្ដាលមកពីការស្ថាបនាឬក៏ការពង្រីកផ្លូវបន្ថែមត្រូវគ្រប់គ្រងសេវាអ៊ីនធឺណិតស្របតាមស្តង់ដារបច្ចេកទេសត្រូវឱ្យអ្នកប្រើប្រាស់ដោយមិនត្រូវលើសចំណុះសមត្ថភាពដែលខ្លួនមានត្រូវបញ្ជាក់ទំហំទិន្នន័យនិងតម្លៃឱ្យបានច្បាស់លាស់នៅក្នុងពេលផ្សាយពាណិជ្ជកម្មឈរលើគោលការណ៍សុចរិតភាពនិងស្មោះត្រង់ មន្ត្រីគ្រប់គ្រងសេវាអ៊ីនធឺណិតដែលមានល្បឿនទាបជាងកញ្ចប់សេវាអ៊ីនធឺណិតដែលខ្លួនបានផ្សព្វផ្សាយពាណិជ្ជកម្មនិងបានលក់ទៅឱ្យអ្នកប្រើប្រាស់នោះឡើយចំណុចទី2ម្ចាស់បុរីនិងអគារខ្ពស់ខ្ពស់ពួកគាត់មន្ត្រីចុះកិច្ចសន្យាផ្ដល់សិទ្ធិផ្ដាច់មុខដល់ប្រតិបត្តិការដើម្បីផ្ដល់សេវាទូរស័ព្ទនិងអ៊ីនធឺណិតនៅក្នុងទីតាំងបុរីឬក៏អគារខ្ពស់ផ្ទុយពីគោលការណ៍ប្រកួតប្រជែងដោយស្មោះត្រ
ែលមានលទ្ធភាពបំពាក់ឧបករណ៍ផ្ដល់សេវាទូរគមនាគមន៍ត្រូវសហការជាមួយនឹងប្រតិបត្តិការដើម្បីបំពាក់នៅប្រព័ន្ធផ្ដល់សេវានៅក្នុងអាគារត្រូវចាត់ទុកថាសេវាទូរគមនាគមន៍គឺជាសេវាចាំបាច់ដូចគ្នានឹងសេវាអគ្គិសនីនិងទឹកដែរចំណុចទី3ចំពោះពលរដ្ឋអង្គការសុខភាពពិភពលោក WHO បានបញ្ជាក់យ៉ាងច្បាស់ថារលកហ្វ្រេកង់វិទ្យុមិនបង្កឲ្យមានផលប៉ះពាល់ដល់សុខភាពរបស់អ្នករស់នៅជុំវិញទេការសាយភាយរលកហ្វ្រេកង់វិទ្យុពីស្ថានីយ៍អង់តែនមិនមែនជាការសាយភាយរលកវិទ្យុសកម្មនោះទេគ្រប់ប្រទេសលើពិភពលោកក៏បានសាងសង់និងប្រើប្រាស់
ស្ថានីយ៍អង្តែនដើម្បីផ្ដល់សេវាទូរគមនាគមន៍ដោយប្រទេសកម្ពុជាដែរប្រសិនបើមិនមានស្ថានីយ៍អង្តែនក៏មិនអាចមានសេវាទូរស័ព្ទចល័តដែរហើយប្រសិនបើមានផលប៉ះពាល់ដល់សុខភាពប្រទេសទាំងអស់នឹងពុំមានស្ថានីយ៍អង្តែននោះដែរ ចំណុចមួយទៀតគឺមន្ត្រីរៀបរៀងការសាងសង់ស្ថានីយ៍អង្តែនឬទីតាំងរបស់កម្មសិទ្ធិបាររបស់កម្មសិទ្ធិករដតីដោយយកហេតុផលសុខភាពនោះទេការរៀបរៀងនេះជាអំពើល្មើសច្បាប់ដែលមាននៅក្នុងច្បាប់និងលិខិតបន្ទាត់ឋានគតិយុត្តិធម៌មានគួរប្រើប្រាស់ទូរស័ព្ទវៃឆ្លាតគេហៅថា smartphone ដែលមានគុណភាពស្តង់ដារបច្ចេកទេសនិងម៉ាកសម្គាល់ច្បាស់លាស់ដើម្បីតបភ្ជាប់សេវាងាយស្រួលនិងពុំប្រឈមហានិភ័យដល់សុខភាពនិងអាយុជីវិតគួរពិនិត្យចំណោះល្បឿនអ៊ីនធឺណិតរបស់ខ្លួនឲ្យបានទៀងទាត់ដើម្បីប្រកាសថាចំណោះល្បឿននោះដូចនឹងកញ្ចប់អ៊ីនធឺណិតដែលបានជាវពីប្រតិបត្តិករត្រូវបញ្ឈប់នឹងការដំឡើងនឹងការប្រើប្រាស់គ្រឿងបរិការវិទ្យុគមនាគមន៍ទទួលផ្សាយបន្តនិងគ្រឿងសម្ភារៈបរិការពង្រីកសេវាទូរស័ព
group crown, navy sal, peep crowd and dump, peep jute, nay, laboon internet, recall peep or only can high chain and cat a tool to the sap, the time tea tang near near, they can pnang here, bumbra, seva, take a chun or a bob, banda, brought the bad call to the camnicum, time yet late to the sap, doid me an economic chump, chum, jamui. សម្រាប់ព័ត៌មានបន្ថែមអ្នកប្រើប្រាស់សេវាទូរគមនាគមន៍អាចតាក់ទងមកនាយកតកទូរគមនាគមន៍កម្ពុជាតាមរយៈលេខ 72 ចំណុចថ្មីមួយដែលក្រសួងប្រៃសណីនិងទូរគមនាគមន៍បានចេញគឺសេចក្តីណែនាំស្តីពីវិធានការបង្កើនប្រសិទ្ធភាពនិងពង្រឹងគុណភាពសេវាទូរគមនាគមន៍ដែលមានការលើកឡើងបាទផ្ដោតទៅលើប្រតិបត្តិការទូរគមនាគមន៍លើកឡើងតទៅនឹងម្ចាស់បរិយម្ចាស់អាគារខ្ពស់ខ្ពស់ដែលក្រុមធ្លាប់មានខ្លះមានកិច្ចសហការបាទផ្ដល់ ដល់លទ្ធភាពដល់ប្រតិបត្តិការឲ្យដំឡើងអង់តែនដំឡើងអីខ្ពស់ខ្ពស់បាទខុសពីស្តង់ដារដែលច្បាប់ប្រៃសណីបានកំណត់ក៏ដូចជាផ្ដោតសំខាន់ទៅលើអ្នកដែលប្រើប្រាស់បាទន័យថាប្រជាពលរដ្ឋទូទៅចំណុចនេះគឺជាចំណុចសំខាន់ដែរការយើងបានមើលឃើញថាហេតុអីបានសំខាន់ពីព្រោះថាការប្រើប្រាស់នៅបណ្ដាញទូរគមនាគមន៍នៅពេលបច្ចុប្បន្នគឺជារឿងសំខាន់ អ្នកណាក៏មានស្មាតហ្វូនកាន់នៅនឹងដៃដែរស្ទើរតែគ្រប់គ្នានៅពេលបច្ចុប្បន្នបាទអ្នកខ្លះក៏អត់ក៏អត់ទាន់មានអីប្រើក៏មានប៉ុន្តែថាអ្នកមានអ្នកខ្លះមានមួយមានពីរឬក៏មានដល់ម្នាក់3ផងអញ្ចឹងនៅពេលបច្ចុប្បន្នចំនួនទូរស័ព្ទស្មាតហ្វូនដែលប្រជាពលរដ្ឋយើងប្រើនៅក្នុងដៃហ្នឹងគឺមានលើសពីចំនួនប្រជាជនសរុបទៅទៀតឯណោះអញ្ចឹងស្មាតហ្វូននេះគឺប្រើភ្ជាប់ជាមួយអ៊ីនធឺណិតនេះហើយនេះយើងនិយា
យអ្នកប្រើប្រាស់ទាំងម្ចាស់ទីតាំងដៃគូកិច្ចសហប្រតិបត្តិការទាំងប្រជាពលរដ្ឋបាទដែលជាអ្នកប្រើប្រាស់ទូទៅហ្នឹងបាទក៏បាទមានសេចក្តីជូនព័ត៌មាននេះបាទសេចក្តីជូនសេចក្តីណែនាំនេះគឺមានការផ្ដល់ជូនគឺសម្រាប់ទាំងអស់គ្នាតែម្ដងកុំឲ្យបងប្អូនរបស់យើងមានការយល់ច្រឡំឬក៏មានការភ័ន្តច្រឡំត្រង់ប្រការណាមួយដែលវានាំឲ្យមានការប្រព្រឹត្តទៅវាខុសតាមអ្វីដែលខាងក្រសួងប្រៃសណីក៏ដូចជាច្បាប់បានកំណត់